ករណីដែលកូនខ្សោយក្នុងពោះហើយតម្រូវជាការសម្រាលដោយវះកាត់អញ្ចឹងម៉ាក់ដឹងអត់ថាវត្តមានគ្រូពេទ្យកុមារជួយអីទៅលើកូនម៉ាក់ខ្លះហើយកាត់បន្ថយហានិភ័យអីខ្លះដែលយើងអាចការពារគាត់បានអញ្ចឹងខ្ញុំចង់ឲ្យម៉ាក់ចាប់អារម្មណ៍ថាកូនប៉ាម៉ាក់គឺខ្សោយពីក្នុងពោះហើយគ្រូពេទ្យកុមារគឺសំខាន់នៅក្នុងករណីដែលគាត់សម្រាលមកបើសិនជាកូនស្លាប់អត់ដកដង្ហើមអញ្ចឹងគ្រូពេទ្យកុមារនឹងជួយសង្គ្រោះតាមរយៈការបើកទឹកភ្លោះតាមរយៈការសោកទយោឬមួយក៏ផ្ដល់អុកស៊ីហ្សែនដើម្បីឲ្យគាត់អាចដកដង្ហើមបានជួយកាត់បន្ថយហានិភ័យប៉ះពាល់ដល់ខួរក្បាលគាត់ទៅថ្ងៃមុខដែលធ្វើឲ្យគាត់ទៅជាខ្សោយអប្រាជ្ញារៀនសូត្រអីអត់ចេះអត់ឆ្លាតអីចឹងទៅហើយករណីសំខាន់ទៀតហ្នឹងគឺក្នុងករណីដែលគាត់កាត់មកមានអាការៈចុះជាតិស្ករអញ្ចឹងគ្រូពេទ្យកូនក្មេងមានការតាមដានឲ្យបានត្រឹមត្រូវទៅលើកម្រិតជាតិស្ករក្នុងឈាមរបស់គាត់ដែលជួយកាត់បន្ថយហានិភ័យទៅលើការប៉ះពាល់ខួរក្បាលដូចគ្នាកូនខ្លះសូម្បីតែចុះត្រជាក់បើសិនជាគាត់កាត់មកចុះត្រជាក់ពេកអញ្ចឹងធ្វើឲ្យគាត់ចុះជាតិស្ករក្នុងឈាមដូចគ្នាដល់ពេលលទ្ធផលចុះជាតិស្ករបណ្ដាលឲ្យខួរក្បាលប៉ះពាល់ដូចគ្នាអញ្ចឹងនៅក្នុងករណីដែលប៉ាម៉ាក់ត្រូវជំរើសជាការសម្រាលតាមរយៈការវះកាត់គួរណាស់តែជ្រើសរើសការសម្រាលមួយដែលមានទាំងគ្រូពេទ្យសម្ភពហើយនិងគ្រូពេទ្យរូបកុមារដែលពេលដែលពួកគាត់ធ្វើការរួមគ្នាអញ្ចឹងនឹងជួយកាត់បន្ថយហានិភ័យទៅលើម្ដាយនិងកូនដូចគ្នា